ឃើញតែអក្សរហ្នឹងហ្មងបើកពលឺយ៉ាងមកជុំវិញហើយវាមាន mode ច្រើនណា mode មកកណូឥឡូវខ្ញុំបញ្ជា mouse នេះជា mouse សាកវិញអានេះគឺយើងសរសេរអក្សរយើងសរសេរអក្សរអីក៏បានដែរសរសេរអក្សរនៅលើនេះមកឡាញអក្សរអីសរសេរអក្សរហ្នឹងទៅហើយដាក់ពណ៌ដាក់អីចឹងទៅដល់ពេលអានេះគឺជារូបភាពដែលវាមាននៅក្នុង app ហ្នឹងស្រាប់អក្សរដែលមានក្នុង app ហ្នឹងស្រាប់មានច្រើនអូខ្ញុំមើលមួយផ្លែតមិញមកកណោណាចង់ស្អីខ្លះឡាញ់ណាដាក់អាហ្នឹងទៅតែអ្វីដែលអឺកំពុងតែពេញនិយមនេះគឺអារូបនេះឥឡូវចាំមកខ្ញុំដាក់ OK ឥឡូវដាក់អាពីរសិនវាមានអាពីរវាអាមួយហឹមដាក់សិនអូសៃដាក់ អូសង្ស័យដាក់នៅក្នុងកុំព្យូទ័រដាក់អត់កើតអូដាក់ក្នុងកុំព្យូទ័រដាក់អត់កើតដោយសារយើងអត់ទាន់ connect ចាំមើលខ្ញុំសាក connect អូអត់ទាន់ connect មែនយើង connect មួយទូរស័ព្ទ OK នេះជាប់ហ่ะ OK ឥឡូវយើងសាកទៅដាក់មកចូលអូនេះឡយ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 អឺរូបភ្នែកក៏ប៉ុន្តែនេះបើបានអាវែងអាហ្នឹងពីរស្លឹកពីរស្លឹកប៉ិនកញ្ចក់ឡានយើងអាមុខអានេះបើមានក៏មានអាវែងដែរមួយស្លឹកវែងដែរតែវាថ្លៃតម្លៃវាចូល70 80រៀល90រៀលតែបាទនេះធូរឯងអានេះតម្លៃធូរហ្មងអានេះកន្លះម៉ែត្រអញ្ចឹងបើយើងយកអាពីរជាប់គ្នាហើយយើង add វាដាក់អីចា add វាដាក់ភ្នែកមកចំហៀងមកចំហៀងមកមួយមកចំហៀងមួយមកចំហៀងយើងបានដូចគ្នាឃើញទេហើយមាន mode អីខ្លះនេះឲ្យដល់ប៉ាកែស្រឡាញ់កែដូរនេះអេដល់ពេលដាក់ចឹងតំណងណាអូឡានធំធំច្រើនតែលេងភ្លើងពណ៌បៃតងពណ៌ទុយជែកនេះដាក់មកជាតិហ្មងដាក់មកអែមហ្មងដាក់លើកញ្ចក់មុខខាងក្រោមលើតាប់ឡូហ្នឹងហើយវាមាន mode ច្រើនទៀតនេះដឹង mode ស្អីស្អីខ្លះមកកណោតែអ្វីដែលចាប់អារម្មណ៍គឺភ្លើងវាច្បាស់ល្អអ្វីត្បិតតែគ្រាប់ pixel វា